សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលម៉ារីស៊ីអិលដោយតទៅក្រោយប្រកាសលែងលះគ្នាសឺសុធារាស្រាប់តែផ្ដាំទៅសាពុនមេដាតាណានៅសម្ដីអស់ទាំងនេះកាលពីថ្ងៃទី 22 ខែមីនាឆ្នាំ 2022កន្លងទៅតារាសម្ដែងស្រីដ៏ល្បីល្បាញអ្នកនាងសឺសុធារាបានធ្វើឲ្យមហាជនភ្ញាក់ផ្អើលជាខ្លាំងបន្ទាប់ពីនាងបានប្រកាសក្តែងក្តែងនៅលើគណនីហ្វេសប៊ុកជាសាធារណៈពីចំណងស្នេហ៍រយៈពេល 15 ឆ្នាំរវាងនាងន
ផងមុនប្រកាសដំណឹងចែកផ្លូវជាមួយស្វាមីលោកនោះកន្លងមកមហាជននិយមតាមដានពីជីវិតឯកជនរបស់តារាសម្ដែងស៊ីសធីរ៉ានិងតារាចម្រៀងសាពូនមីដាដាច្បាស់ជាបានដឹងមកហើយថាកាលពីកន្លងមកអ្នកនាងស៊ីសធីរ៉ាធ្លាប់បានបង្ហោះសារឲ្យដឹងថាគូស្វាមីភរិយារបស់ខ្លួនធ្លាប់ខ្នែកខ្នក់អន់ចិត្តនឹងគ្នាតែក្រោយមកក៏បានផ្សះផ្សាគ្នាជាថ្មីវិលមកជានាគ្នាវិញមិនទាន់បានប៉ុន្មានផងចំណងស្នេហ៍រាប់ឆ្នាំរបស់ប្តីប្រពន្ធអ្នកសិល្បៈមួយគូនេះហាក់នៅតែជួបរឿងរកម្មរកោមិនយល់ចិត្តគ្នារហូតអ្នកនាងស៊ីសធីរ៉ាបង្ហោះសារប្រកាសរឿងបែកបាក់គ្នាសារជាថ្មីម្ដងទៀតស្រាប់តែនៅថ្ងៃទី13ខែមេសាឆ្នាំ2022នេះស៊ីសធីរ៉ាបានបង្ហោះសារទំនងជាផ្ដាំទៅលោកសពូនមីដាដាព្រោះក្នុងសារនោះមានសរសេរអក្សរកាត់ថា SPMDD ថាក្រោយបែកពីនាងថ្ងៃមួយលោកគង់តែជួបនារីល្អជាងខ្លួនមិនខានស៊ឺសធីរ៉ាបានរៀបរាប់ថាបងត្រូវស្មោះទ្រាំនាំផ្លូវទៅបំណងថ្លៃគង់មាននារីដតីដែលល្អភក្តីជាងអូន SP MDD